ចូលឆ្នាំហើយគោមកដឹងរណ្ដាប់ទេវតាឆ្នាំថ្មីឆ្នាំកលព្រះនាងធុងស័កទេវីសង្ក្រានឆ្នាំថ្មីឆ្នាំកលឯកសារពុទ្ធសករាជ2563មហាសករាជ1941ចុលសករាជ1361នឹងចូលមកដល់នៅថ្ងៃអាទិត្យ10កើតខែចែត្រត្រូវនៅថ្ងៃទី14ខែមេសាគ្រិស្តសករាជ2019ម៉ោង 15:12 នាទីទេពធីតាដែលនឹងយើងចូលមកគ្រប់គ្រងរក្សាភពផែនដីនិងប្រជានុរាស្ត្រក្នុងឆ្នាំថ្មីនេះគឺព្រះនាងធុងស័កទេវីជាបត្រីទី1នៃកបិលមហាព្រំត្រង់អំពរពណ៌ក្រហមលំអនៅប្រការដែលផ្កាទទឹមអភរណបទុមរាកភក្សាហត្រង់ផ្លែឧត្តមពរផ្លែល្វីព្រះហស្តស្ដាំត្រង់កងចាក់ព្រះហស្តឆ្វេងត្រង់សាំងត្រង់អង្គុយពាក់ឈៀងលើខ្នងស្ដេចគ្រុឌជាពាហនៈរណ្ដាប់ទទួលទេវតាទំនៀមពីបុរាណតរៀងមកត្រូវរៀបរៀងទទួលទេវតានៅខាងមុខផ្ទះមួយសម្រាប់តាំងគ្រឿងបលិការផ្សេងផ្សេងសម្រាប់ប្រជារាស្ត្រធម្មតាត្រូវរៀបក្រាសំពត់ពសហើយរៀបចំនៅគ្រឿងសក្ការៈបូជាទេវតាមានជាអាចបាយសី5ថ្នាក់1គូ3ថ្នាក់1គូបាយសីបច្ឆា1គូស្លាធម៌1គូទឹកអប់1គូទៀន5ធូប5ចេក1គូដាក់លើជើងពានផ្លែឈើត្រឹម3មុខទៅ5មុខទៅតាមធនធានរៀងខ្លួនគ្រប់ដង្វាយទាំងអស់ត្រូវដាក់ផ្កាម្លិះភួងពីលើទឹកស្អាត2កែវកាលណារៀបស្រេចហើយនៅវេលាមកដែលទេវតាចុះមកត្រូវជួបជុំក្រុមគ្រួសារដើម្បីថ្វាយបង្គំព្រះនមស្ការព្រះត្រៃរតសមាទានសិលហើយតាំងចិត្តឲ្យបានស្អាតបរិសុទ្ធជ្រះស្រឡះនៅមន្ទិលទាំងពួងតម្កល់ចិត្តរំពឹងគិតទៅលើព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាទីពឹងទីរលឹកលុះចប់ពិធីការទទួលទេវតាដកស្រង់ពីសិភើមហាសង្ក្រានឆ្នាំកលដែលបណ្ឌិតអឹមបូរិនBye-bye.
ត្រី